ដូចខ្មែរយើងទៅចង់បៀតបៀននរណាអត់ផងចង់ទៅរស់នៅចូលវត្តចូលវាមិនចឹងមានបាយស៊ីចុកគ្រប់គ្រាន់រស់នៅប្រទេសមានច្បាប់ត្រឹមត្រូវពិភពលោកសកសានតនេតនេចូលវត្តស្ដាប់ធម៌អប់រំចិត្តខ្មែរយើងចង់ទៅចឹងប៉ុន្តែពិភពលោកវាអនុញ្ញាតឲ្យចឹងអត់យើងអត់មានទាហានការពារចង់ចូលវត្តក៏អត់បានសង្គ្រាមចូលមកតិចយើងចង់ទៅសក់គ្នាយើងប៉ុន្តែសងខាងវាមិនឲ្យសក់អញ្ចឹងចង់ធ្វើល្អតើមានកម្លាំងដែរអត់អត់មានកម្លាំងធ្វើល្អកើតទេពិភពលោកឥឡូវនេះ កណា ចង់រស់នៅធ្វើល្អសាងភាពសុខសាន្តអត់បានទេតើតែមានកម្លាំងសិនអត់មានកម្លាំងធ្វើល្អបានទេឃើញទេដល់ពេលទី2អត់អត់មានអត់មានមិត្តក៏ធ្វើល្អបានដែរប្រទេសមួយខ្មែរតែឯងអត់មានសម្ព័ន្ធមិត្តអត់មានអាមេរិកអត់មានចិនអត់មានឥណ្ឌូនេស៊ីអត់មានអាស៊ានអត់មានអន្តរជាតិយើងអត់ចេះចាប់ដៃឆ្វេងដៃស្ដាំអត់ចេះបង្កើតទំនាក់ទំនងម្នាក់ឯងគាត់កើតទៀត កណា ពិភពលោកឡើយប្រទេសណាមួយដែលដែលខ្សោយការទូតខ្សោយទំនាក់ទំនងអន្តរជាតិទេគេបាច់កមកអត់មានគ្នា កណា តើអត់មានគ្នាគេច្បាច់យកមកគ្រាន់តែចង់ធ្វើល្អមួយតើមានគ្នាផងឥឡូវនេះអត់មានធ្វើល្អអត់បានទេណាអត់មានពួកអត់មានគ្នានឹងចង់សាងភាពសុខសាន្តអត់បានទេគ្រាន់តែចង់ធ្វើល្អនឹងអត់បានដែរតិចថាកិច្ចខ្លួនទៅម្នាក់ឯងទៅសាងភាពសុខសាន្តអត់បានគេតាមរករឿងទៀតតើអត់មានគ្នាបានសាងភាពសុខសាន្តបានយ៉ាងទៀតឃើញទេដល់ពេលទី3គ្រាន់តែចង់សាងសុខតើមានប្រយោជន៍ឲ្យគេផងប្រទេសណានៅលើពិភពលោកនឹងដែលរាប់អានគ្នាអត់ប្រយោជន៍ ខ្ញុំអត់ប្រយោជន៍គេមិនរាប់ទេដូច្នេះយើងរាប់អានប្រទេសណាក៏ដោយតើមានប្រយោជន៍ក្នុងការរកស៊ីទៀតរាប់អានយួនក៏ដោយរាប់អានឡាវក៏ដោយរាប់អានម៉ាឡេក្នុងអាស៊ាននឹងរាប់អានឥណ្ឌូក៏ដោយរាប់អានអាមេរិកដោយរាប់អានចិនហើយគេមិនយកភ្នែកមើលយើងទេបើយើងមានប្រយោជន៍ឲ្យគេប្រយោជន៍ក្នុងការរកស៊ីណា កណាគុំចា ឃើញទេមានគ្នាហើយតើមានប្រយោជន៍ឲ្យទៀតអត់ប្រយោជន៍គ្មានណាងាកមើលទេហើយតែគេអត់ងាកមើលហើយតែម្នាក់ឯងហើយអត់មានភាពសុខសាន្តទេយ៉ងទៀតហ្នឹងទៅដល់ពេលរនាំងទី4រស់នៅតើតែចេះល្បិចចេះកលមានប្រាជ្ញាទៀតចង់ធ្វើល្អល្ងងពេកក៏ធ្វើល្អកើតដែរកើតមកគ្រាន់តែចង់រស់សុខសាន្តមិនចង់រករឿងណាណាយើងគិតអញ្ចឹងកំណត់អញ្ចឹងវាអូខេមែនប៉ុន្តែភាពជាក់ស្ដែងវត្តបានទេរស់នៅតែតែល្ងងគ្រាន់តែចង់ធ្វើល្អក៏បានដែរកើតមកសេតចេតនាល្អសុចរិតត្រឹមត្រូវមិនចង់បៀតបៀននរណាស្លូតប៉ុន្តែល្ងងពេកមានបានធ្វើចង់កើតណា កណា តិចតិចមានរឿងតិចតិចមានរឿងម៉ែយើងរស់នៅតើមានល្បិចទៀតជាពិសេសមេដឹកនាំបើអត់មានល្បិចមានកលទេរត់កើតទេ កណា តើតែចេះល្បិចល្បិចហ្នឹងយកទៅប្រើអីល្បិចគ្រប់គ្រងប្រទេសការពារប្រទេសល្បិចប្រជាស្រុកឯងកុំឲ្យមានរឿងល្បិចប្រជាគ្រោះលើពិភពលោកនេះកុំឲ្យវាឆេះវាឈួលអត់មានល្បិចគ្រប់គ្រងកូនចៅមិនកើតអត់មានល្បិចការពារប្រទេសអត់បានទេឡើងទៅអង្គុយលើបលាំងល្ងងអាងតែចិត្តល្អមានទេវតាណាជួយទេតោះតែចេះកលមានរងំប្រហែលទាំងស្ដេចយើងប្រកបដោយធម៌ដូចជាប្រមាណទី7ក៏ព្រះអង្គចេះកលឧទាហរណ៍ទស្សនៈយកឈ្នះសត្រូវព្រះអង្គក៏ព្រះអង្គយល់ថាមិនក្នុងសង្គ្រាមដើម្បីយកឈ្នះសត្រូវបានងាយព្រះអង្គផ្ដល់ទស្សនៈចេះថាឲ្យពួកវាឆ្លោះគ្នាទៅចាំយើងចូលទៅច្បាំងពីក្រោយទេប្រមាណទី7គាត់ចេះចុះមុនឈ្នះសត្រូវមួយគាត់មិនមែនទៅវាយទៅទាំងដល់ទាំងដល់ចឹងណាប្រើចារកម្មប្រើមនុស្សទៅបំបែកបាក់ពួកនោះឲ្យឆ្លោះគ្នាតែបានចូលទៅវាយក្រោយមិនអត់ល្បិចណាប៉ុន្តែសួរថាស្ដេចយើងប្រកបដោយធម៌ទេទេប្រមាណទី7ព្រះអង្គស្មើទាំងព្រះអាហ្នឹងជាមួយកូនចៅអោបកសោកូនចៅប៉ុន្តែពេលជាមួយសត្រូវគឺសុចរិតអីវា ល្បិចកលដាក់សត្រូវ តោះតែល្បិចកលដាក់សត្រូវដែរខ្មែរយើងយ៉ងដែរថៃវាខូចណាស់ កណា យួននេះក៏ខូចដែរហើយបើយើងភ្លើ10គុតទេមិនឈ្នះវា កណា មិនឈ្នះដើម្បីជិះជាន់គេដើម្បីការពារខ្លួនខ្ញុំឃើញភាពជាក់ស្ដែងពិភពលោកយើងអត់ចេះល្បិចរួចគាត់កើតដែរដែលអាត្មានិយាយហ្នឹងមិនមែនឲ្យម្នាក់ម្នាក់មានល្បិចគ្រប់គ្នាមកពាក់មុខដាក់គ្នាក្នុងសង្គមអញ្ចឹងទេតែចង់និយាយថាបើកើតជាអ្នកគ្រប់គ្រងហើយឬថាបើទៅជាតួប្រទេសមួយទាំងមូលហើយអត់ល្បិចអត់កលទៅឈ្នះណានេះដូចជាមួយថៃតើយើងល្បិចវាដែរបើថាចេះធ្វើទេធ្វើទៅចង់ឈ្នះថៃនឹងធ្វើឲ្យរាជវង្សវានិងពួកសេរីឆ្លោះគ្នាទៅឲ្យវាកម្លាំងវាចែកជា2ជា3ទៅលេខសាមគ្គីនេះទៅបានយើងវាឈ្នះព្រមដែរ កណា ឃើញអត់វាអញ្ចឹងហើយគេធ្វើដាក់យើងអញ្ចឹងដែរមុននឹងគេចូលវាយភ្នំពេញយើងគេធ្វើតែអញ្ចឹងខ្ញុំមើលម៉ានសម័យមុនបារាំងចូលមកសម័យបារាំងសិតតែមានចលនារបស់ប្រទេសសងខាងទាំងអស់ចូលរួមជាពិសេសសម័យសង្គមរាស្ត្រនិយមតែងើបមកបានឯករាជ្យរុងរឿងបានបន្តិចសៀមហើយនឹងប្រទេសខាងកើតនេះហើយនឹងប្រទេសផ្សេងទៀតដូចសហរដ្ឋអាមេរិកអញ្ចឹងក៏ធ្លាប់ដែរចូលរួមគ្នាបង្កើតចលនាសេរីផ្ដួលសង្គមរាស្ត្រនិយមឆេះឈួលបន្តិចអស់តែពេលសាធារណៈកើតរដ្ឋកើតឡើងហ្នឹង គ្មានបានធ្វើអីទេរវល់តែកេណ្ឌកូនក្មេងយកទៅច្បាំងព្រោះត្រូវឆ្លៀនពៀនណា កណា ដៃមួយត្រូវទប់ជាមួយខ្មែរជាមួយនឹងពួកសល់ពីសង្គមរាស្ត្រនិយមមកនោះពួកខ្មែរជ្រុលនិយមមួយទៀតត្រូវទប់ទល់មួយសត្រូវខាងក្រៅដែលគេប្រឹងចូលស្រុកដល់ពេលសាធារណរដ្ឋដួលទៅបាត់ទៅពលពតចូលមកអានោះស៊ីតុករួមគ្នាមកសតតបរទេសពាក់ស្លាកខ្មែរនាំនេះអាកខ្មែររួមគ្នាបណ្ដោយដល់ពេលយើងរំដោះចេញទៅបាត់ទៅពលពតដួលទៅបាត់ទៅដឹកនាំបង្កើតមកថ្មីហ្នឹងដៃមួយត្រូវសាងប្រទេសពីរទេមកសិនតិចតិចអស់ណា កណាគុំចា ដល់ពេលដៃទី2ត្រូវទប់ទល់ខ្មែរក្រហមឲ្យកើតឡើងវិញឲ្យងើបឡើងវិញដល់ពេលដៃទី3ត្រូវទប់ទល់សម្ពាធសេដ្ឋកិច្ចដែលគេបិទយើងពេកស្ដាំថៃក៏បិទយើងយួនក៏បិទយើងប្រទេសព័ទ្ធជុំវិញហ្នឹងបិទយើងអត់ឲ្យងើបមុខរួចទេ កណា គេបិទឆ្វេងបិទស្ដាំឯងរស់នៅវេទនាទាំងហើមទាំងរិតឃើញអត់បើគ្មានល្បិចទេងើបរួចអត់ កណា ស្ថានភាពយ៉ាងបើមិនចេះកលចេះល្បិចទេងើបរួចអត់អត់ទេមេដឹកនាំចាស់ល្បិចកលច្រើនណាស់ទៅទៅជ្រងប្រទេសមកបានប៉ុណ្ណឹងទោះបីថាប្រទេសយើងវាមិនមែនគួរឲ្យមោទនភាពវាប៉ុណ្ណាដែរប៉ុន្តែល្បិចច្រើនណាស់ទ្រាំបានឲ្យប៉ុណ្ណឹងល្បិចច្រើនណាស់ប្រើមិនដឹងប្រមាណទេខ្ញុំយល់គ្រាន់គ្រាន់តែយើងយើងជាពូជសាសន៍មួយគ្រាន់តែចង់សុខសាន្តគ្រាន់តែចង់រស់ស្រួលគ្រាន់តែចង់រស់នៅគ្នាឯងមានស៊ីមានចុកគ្រប់គ្រាន់បន្ទាប់មកទលេទលេទៅស្ដាប់ធម៌ទៅរៀនសូត្រទៅអប់រំចិត្តណាគេជាអីសីយកជាអីសីទៅណាទៅបោះទៅបោះទៅចូលព្រៃអញ្ចឹងណា កណាគុំចា ណាគ្មានអីធ្វើសោះទេដេកនិយាយរឿងនិទាននេះស្ដាប់ខ្មែរយើងចង់ទៅចង់ទៅមានចង់ទៅរករឿងណាទេ កណា ប៉ុន្តែគ្រាន់ចង់សាងនោះគាត់បានដែរពិភពលោកឥឡូវនេះវាអត់អនុញ្ញាតឲ្យនរណាមួយដែលអត់មានអា4យ៉ាងហ្នឹងឲ្យសាងស្រុកបានទេ កណា ត្រូវតែមានកម្លាំងបានធ្វើល្អកើតត្រូវតែមានគ្នាចង់ធ្វើល្អតើមានគ្នាដែរអត់គ្នាងាប់ធ្វើល្អមិនបានដែរអត់គ្នាងាប់ដូចខ្មែរយើងចង់ទៅសុកសានអីម្នាក់ឯងបើមិនចេះសេពគប់សេរីកុម្មុយនីសឆ្វេងផងស្ដាំផងទៅម្នាក់ឯងបើងាប់ កណា នយោបាយទៅតែម្នាក់ឯងមើលអព្យាក្រឹតមិនចូលបកសម្ព័ន្ធមិនទៅខាងណាណាបើងាប់ជ្រៅថាបានបើអនុវត្តកើតទេខ្ញុំមើលនយោបាយមិនដាច់សេអនុមើលអព្យាក្រឹតអព្យាក្រឹតបង្ហើយក្រោយលាវមានទៅមានរួចណាបង្ហើយក្រោយគង់តែជ្រើសពួកដដែលឃើញអត់អត់មានគ្នាក៏ធ្វើល្អបានដែរដល់ពេលទី3អត់មានប្រយោជន៍ទេធ្វើល្អបានទេអត់មានប្រយោជន៍ទេគេមើលយើងទេគេអត់ការពារយើងទេអត់ជួយយើងទេ កណា អញ្ចឹងរស់នៅតើមានប្រយោជន៍ទៀតឲ្យប្រយោជន៍ទៅមករកស៊ីឬក៏ឲ្យឃើញទេដល់ពេលទី4តើចេះល្បិចកតើតែឆ្លាតតើតែចេះសពថ្ងៃប្រទេសណាគេខំប្រឹងការយល់ដឹងដែរគេបច្ចេកនេះរឿងហ្នឹងណាគេមិនបច្ចេកនេះរឿងបារមីឈួតលីលីហ្នឹងទេគេបច្ចេកនេះរឿងវិទ្យាសាស្ត្រគេបច្ចេកគ្នារឿងឧស្សាហកម្មបច្ចេកវិទ្យាបច្ចេកគ្នារឿងសេដ្ឋកិច្ចបច្ចេកគ្នារឿងនយោបាយយើងវាមិនចង់ប្រជែងប៉ុន្តែដល់ភពលោកវាទៅអញ្ចឹងតើប្រជែងដែរបើមិនប្រជែងវាងាប់វាចេះ កណា ឃើញទេគេប្រជែងនេះរឿងល្បិច កណា ពលរដ្ឋធម្មតាល្ងងមិនចេះល្បិចក៏ហីទៅចោះឲ្យតែមានដឹកនាំចេះល្បិចក៏អាចរួចខ្លួនដែរ កណា អញ្ចឹងចង់ធ្វើល្អតោះចេះល្បិចទៀតបាក់អញ្ចឹងណា កណា ភាពជាក់ស្ដែងគឺអញ្ចឹងអញ្ចឹងត្រឡប់មកវិញដែលយើងសួរតែបាននៅតែជួយកងតបអញ្ចឹងជួយទៅព្រោះការជួយវាគ្មានដែនកំណត់ទេមួយយ៉ាងយើងមានទោះដោះស្រាយទឹកដីបានទេណាហើយបើជ្រុលជាមានរឿងអញ្ចឹងហើយយើងបដោះជាតិនិយមទៅរឿយរឿយទៅឃើញឃើញកងទ័ពយើងមានការកែប្រែទេដូចអាត្មាបានលើកមិញទេទីមួយអាវុធថែមថ្មីការពង្រឹងលេនដ្ឋានឬក៏ត្រៀមបទពិសោធន៍ឬក៏ស្អីស្អីថ្មីជំរុះពួកណាបានការជ្រុះចោលអស់ច្រើនណាស់ កណា តាមសង្កេតមកណាហ្នឹងក៏កែប្រែដែរឥឡូវកេណ្ឌកងទ័ពថែមទៀតតាមបកិច្ចយោធា3ទៅ50000នាក់មិនដឹងជាថែមប៉ុន្មាននាក់ទៀតទេទៅទៅយុវជនខ្មែរចូលរួមកងទ័ពទៀតហើយបង្កើតថវិកាកងទ័ពទៀតមិនត្រឹមតែប៉ុណ្ណឹងទេពលរដ្ឋខ្មែរយើងចាប់ផ្ដើមងាកមើលទៅកងទ័ពទេពីដែរមានតែស្គាល់ទាហាននេះណាឥឡូវណាមិនស្គាល់ទាហានមែនទេ កណាគុំចា អញ្ចឹងវាបណ្ដាលគ្រឹះ3ធំដែលអាត្មាបានលើកឡើងណាគ្រឹះការរៀនសូត្រគ្រឹះការបាយទឹកហើយនិងការការពារប្រទេសឥឡូវយើងពង្រឹងរឿងការការពារប្រទេសហ្នឹង កណា អញ្ចឹងការតម្កល់លំកើងបុគ្គលដែលវាត្រូវវានាំចម្រើនអញ្ចឹងធ្វើទៅណានានៅមានទឹកចិត្តអីចូលរួមតទៅយើងជួយទៅរឿយៗអញ្ចឹងណា ថាមកដល់ពេលនេះការវាយរបស់ថៃមកលើខ្មែរហ្នឹងបានឈប់ហើយប៉ុន្តែហេតុអ្វីបានជានៅតែមានការគៀងគរប្រមូលថវិកាជួយដល់កងទ័ពហើយមកដល់ពេលនេះថាតើគុណម្ចាស់អាចនឹងនិមន្តចុះទៅម្ដងទៀតនៅពេលណាដែរគុណម្ចាស់ ចម្រើនពររឿងសង្គ្រាមវាយគ្នាលើសមរភូមិហ្នឹងវាចាត់ទុកថាបញ្ចប់មែន ប៉ុន្តែឥទ្ធិពលនៃសង្គ្រាមវាមិនទាន់ចប់ទៅទេម្យ៉ាងការជួយកងទ័ពវាមិនមែនយើងត្រូវជួយតែពេលមានរឿងទេបើតាមពិតទៅគ្រាន់ថាយើងសង្កេតឃើញថាខ្មែរយើងចាប់ផ្ដើមស្គាល់កងទ័ពច្រើនដឹងគុណកងទ័ពច្រើននៅពេលចាប់ផ្ដើមមានរឿងបីរូបថ្មផ្ទាល់កន្លងមកនោះក៏ពុំដែលសូវបានយកចិត្តទុកដាក់ចាប់អារម្មណ៍ទៅលើកងទ័ពទៅដែរដែរ កណា លុះតែចាប់ផ្ដើមមានសញ្ញានៃការមានបញ្ហាព្រំដែនអានឹងបាននាំគ្នាចាប់ផ្ដើមងាកទៅមើលព្រំដែនដូចជាការទៅលេងប្រាសាទអញ្ចឹងទៅក៏ស្គាល់កងទ័ពហើយក៏ចេះតែចាប់អារម្មណ៍ទៅលើកងទ័ពតាមព្រំដែនអញ្ចឹងរហូតមកសម្រាប់ការយល់ឃើញរបស់អាត្មាអាត្មាគិតថាទោះបីថាសង្គ្រាមវាយគ្នាលើសមរភូមិនឹងវាប្រឈប់មកគ្រាមែនប៉ុន្តែវាមិនប្រកាសថាវាចប់ទេវាអាចនឹងមានតទៀត ហើយទោះបីថាមានឬមិនមានក៏ដោយរឿងការជួយកងទ័ពហ្នឹងយើងត្រូវតែធ្វើទៅព្រោះវាជារូបភាពនៃការបដិស្មារតីជាតិនិយមមួយទៅតាមទស្សនៈក្នុងពុទ្ធសាសនាលោកគិតអញ្ចេះបើទៅតាមទស្សនៈព្រះណា កណា នៅពេលណាយើងរស់នៅក្នុងចំណុំចំណោមមួយប្រសិនបើយើងចេះតម្កល់តម្កើងនៅបុគ្គលដែលត្រូវណា កណា អាហ្នឹងវានាំចម្រើនដល់ពួកកណ្ណាជាឧទាហរណ៍យើងតម្កល់តម្កើងពួកអ្នករៀនសូត្រប៉ុន្តែមិនលើកពួកអ្នកមិនរៀនទេ កណា វាមិនមែនបានន័យថាយើងទៅបន្ទោសប្រអាប់អ្នកមិនរៀនទេប៉ុន្តែចង់និយាយថាយើងត្រូវយកការរៀនសូត្រអ្នករៀនសូត្រស្ថាប័នកន្លែងអ្នករៀនសូត្រជាអាទិភាពដូចគ្នាដែរយើងត្រូវលើកនៅបុគ្គលដែលសំខាន់សំខាន់សម្រាប់ជាតិដូចជាក្នុងពេលឥឡូវអញ្ចឹងយើងមើលឃើញជាក់ស្ដែងប្រទេសមួយទោះបីថាយើងគិតពីរឿងបាយរឿងទឹកជាសំខាន់ជាប្រចាំថ្ងៃប៉ុន្តែដល់ពេលប្រសិនបើស្រុកនោះវាឆេះវាឈួលវាខូចមានសត្រូវឈ្លានពានមកគ្រប់យ៉ាងវាត្រូវបានចប់អញ្ចឹងបុគ្គលដែលសំខាន់បំផុតនៅក្នុងពេលហ្នឹងគឺកងទ័ព កណា កម្លាំងបាយកម្លាំងការការពារហ្នឹងគឺជាកម្លាំងបង្អែករបស់ប្រទេសមួយដូច្នេះការលើកកម្កើងកងទ័ពការជ្រោមជ្រែងកងទ័ពការចូលរួមជាមួយកងទ័ពហ្នឹងវាជាការបដិបត្តិមួយត្រូវណា កណា នេះក្នុងន័យសង្គមណាមិនមែននិយាយរឿងបដិបត្តិធម៌ទេប៉ុន្តែនិយាយក្នុងន័យថាសង្គមមួយប្រសិនបើពួកបុគ្គលនៅក្នុងសង្គមទាំងអស់ហ្នឹងចេះលើកតម្កើងបុគ្គលត្រូវលើកតម្កើងស្ថាប័នដែលត្រូវអាហ្នឹងវាចម្រើនដល់ស្រុករបស់ពួកគេ កណា វាផ្ទុយមកវិញបើសិនជាយើងនិយាយក្នុងន័យផ្ទុយកាលណាសង្គមមួយយើងលើកតែរឿងដែលវាខុសៗណាយកស្រាជាសំខាន់យកល្បែងជាសំខាន់យករឿងសបាយជាសំខាន់យកបុគ្គលដែលអត់ប្រយោជន៍គ្រាន់តែតោងល្បីក្នុងបណ្ដាញសង្គមជាសំខាន់យកពួកមនុស្សដែលអត់ប្រយោជន៍គ្រាន់តែតោងទៀមជាតិជាសំខាន់ចេះតែលើកចេះតែចូលរួមជាមួយពួកអញ្ចឹងទៅស្រុកនឹងវាអត់ទៅមុខទេប៉ុន្តែប្រសិនបើខ្មែរមានការយល់ដឹងចេះលើកតម្កើងបុគ្គលដែលត្រូវណាដូចជាក្នុងពេលហ្នឹងស្ថានភាពមានរឿងព្រំដែនដូច្នេះយើងត្រូវលើកកងទ័ព កណា ព្រោះគាត់ជាបង្អែករបស់ជាតិ កណា ប្រទេសណាក៏ដូចប្រទេសណាដែរគេតែងរក្សាគ្រឹះ3ធំធំរបស់គេគេមិនដែលចោលទេទី1គឺគ្រឹះនៃការចេះដឹងបុគ្គលដែលចេះដឹងជាតិសាសន៍ណាប្រទេសណាក៏ដោយគេស្ដារប្រទេសពីបែបដៃទៅទេរហូតដល់ប្រទេសគេរុងរឿងឡើងវិញគឺដោយសារគេមានបុគ្គលដែលចេះដឹងអ្នករៀនសូត្រណា កណាគុំចាស់ ព្រោះបុគ្គលល្ងងមិនអាចយកទៅស្ដារប្រទេសបានទេត្រូវការអ្នកចេះទៅស្ដារប្រទេសបាន កណា អញ្ចឹងគ្រឹះសំខាន់ទី1របស់ប្រទេសណាក៏ដោយគឺគេគិតទៅលើការរៀនសូត្រការចេះដឹង កណា ជាគ្រឹះសំខាន់របស់ជាតិដល់ពេលគ្រឹះសំខាន់របស់ជាតិទី2គឺតាក់ទងនឹងរឿងសេដ្ឋកិច្ចរឿងបាយទឹកប្រទេសណាក៏ដូចប្រទេសណាដែរគេផ្ដោតទៅលើ គាត់បងស្វា ការមានស៊ីមានចុកជាសំខាន់ព្រោះកាលណាយើងអត់មានបាយចូលកាពះហើយគ្រប់យ៉ាងត្រូវបានចប់ហើយ គុំចាស់ខ្ញុំកណាគុំផ្អាក អាអាត្មានិយាយពីទី3វិញតក៏បានដែរ កណាមិននឹងចូលគុំចាស់ស្ដាប់អត់លឺ អូអញ្ចឹងនិយាយពីទី3ទៅនិយាយពីនិយាយពីទី1ទៅ កណាកណាគុំចាស់និយាយពីទី1 ចម្រើនពរប្រទេសណាក៏ដូចប្រទេសណាដែរគេផ្ដោតទៅលើគ្រឹះសំខាន់របស់គេយ៉ាងហោចណាស់3 កណា ទី1គឺការរៀនសូត្រព្រោះគេអាចស្ដារប្រទេសមកបានពីដៃទៅទេរហូតដល់មានបានមកវិញហ្នឹងគឺអាស្រ័យទៅលើ ការចេះដឹងជាសំខាន់ កណា មានពេលខ្លះទៅយើងធ្លាក់ខ្លួនក្ររកអីស៊ីមិនបានក៏ដោយប៉ុន្តែបើមានចំណេះនៅក្នុងខ្លួនគឺយើងអាចស្ដារជីវភាពវិញដូចគ្នាដែរប្រទេសមួយដែលក្រក្រោយសង្គ្រាមចប់បែកបាក់តែបើមានធនធានមនុស្សមានការចេះដឹងកើតឡើងគឺថាអាចស្ដារបានអ្វីទាំងអស់យើងមើលប្រទេសតួយ៉ាងដូចជប៉ុនក្រោយសង្គ្រាមមកខ្ទេចខ្ទីអស់ប៉ុន្តែជប៉ុនខ្ទេចខ្ទីមនុស្សមែនតែសល់ធនធានមនុស្សចង់និយាយថាខ្ទេចប្រទេសមែនប៉ុន្តែសល់សល់ការចេះដឹង កណា សល់ធនធានមនុស្សប្រទេសសិង្ហបុរីដូចយើងបានដឹងប្រទេសនោះគ្មានធនធានធម្មជាតិឬក៏គ្មានទ្រព្យអីសំខាន់ៗទេប៉ុន្តែគេមានធនធានមនុស្ស កណា សូម្បីតែតៃវ៉ាន់ក៏ដោយមិនមែនជាប្រទេសដែលមានធនធានធម្មជាតិអីទេប៉ុន្តែគេមានធនធានមនុស្សឃើញទេយើងមើលតែយួនក៏បានដែរយើងមើលតែវៀតណាមគាត់ធ្វើសង្គ្រាមរ៉ាំរ៉ៃជាងយើងទៅទៀតក្រោយសង្គ្រាមចប់មកខ្ទេចគ្មានសល់អីប៉ុន្តែសល់ធនធានមនុស្សវៀតណាមខំបណ្ដុះធនធានមនុស្សដូច្នេះជាគ្រឹះសំខាន់របស់ប្រទេសមួយគឺធនធានមនុស្សគេប្រឹងណាស់ម៉ែយើងក៏ត្រូវតែដើរតាមផ្លូវនោះដែរទោះបីថានៅក្នុងពេលឥឡូវយើងមិនដូចគេប៉ុន្តែយើងនៅតែបន្តផ្លូវនោះចុះ កណា គឺការរៀនសូត្រមិនអាចចោលទេ កណា ដល់ពេលទី2គ្រឹះសំខាន់របស់ប្រទេសគឺរឿងបាយទឹកនឹងហើយរឿងសេដ្ឋកិច្ចប្រទេសណាក៏គិតរឿងនឹងដែរព្រោះតែអត់បាយចូលកាពះហើយជាធម្មជាតិគ្មានណាធ្វើអីកើតទេកសាងអីក៏វាអត់កើតដែរកាលណាអត់បាយចូលកាពះហើយណាដូច្នេះត្រូវតែគិតរឿងបាយទឹកជាសំខាន់ប្រទេសណាក៏គិតរឿងគ្រឹះសេដ្ឋកិច្ចដែរ កណា ដល់ពេលទី3នេះគឺកម្លាំងការពារសំខាន់ណាស់យើងមិនអាចឲ្យប្រទេសមួយចំហជើងមុងណានាធ្វើអីក៏បានណានាលុកលាន់ក៏បានអញ្ចឹងអត់បានទេ កណា យើងពង្រឹងតែរឿងបាយទឹកទៅពង្រឹងតែរឿងការរៀនសូត្រទៅត្រាប់តែប្រទេសមានសង្គ្រាមបរទេសឈ្លានពានគឺចប់មកអញ្ចឹងនៅក្នុងពេលហ្នឹងយើងឃើញជាក់ស្ដែងណានៅពេលដែលស្រុកយើងមានបញ្ហាតើណានាទៅជាគ្រឹះសំខាន់ណានាទៅជាបង្អែកសំខាន់ដើម្បីរក្សាប្រទេសយើងគឺកងទ័ពអញ្ចឹងបានជាសំណួរដែលខ្ញុំសួរថាទោះបីថាការវាយគ្នាលើសមរភូមិនឹងចប់ហើយក៏ដោយហេតុអីបានជាគុណម្ចាស់នៅតែប្រមូល គៀវកងរបស់របរថវិកាហ្នឹងយកទៅជួយកងទ័ព កណា ព្រោះការឧបត្ថម្ភការជ្រោមជ្រែងកងទ័ពទៅបីតិចទៅបីច្រើនហ្នឹងវាជារឿងត្រូវវាជាអំពើមួយត្រូវដែលខ្មែរយើងគួរតែធ្វើព្រោះកងទ័ពគឺជាបង្អែករបស់ជាតិ កណា អត់តែកងទ័ពហើយគឺចប់ហើយយើងមិនអាចទុកចិត្តបរទេសឬក៏ទុកចិត្តអន្តរជាតិនៅក្នុងពេលឥឡូវថាស្រុកពិភពលោកហ្នឹងវាមិនមាននរណាចូលមកអាកគ្នាដូចសម័យពីដើមអត់អត់អាចទុកចិត្តនឹងបានទេ កណាគុំចា អ្វីក៏អ្វីក៏វាអាចកើតឡើងបានដែរយើងមើលប្រទេសប៉ាឡេស្ទីនទៅចុះនៅដែលពេលនៅពេលដែលប្រទេសគាត់តូចកម្លាំងគាត់គ្មានអត់មានច្បាប់អន្តរជាតិណាមួយទៅជួយការពារគាត់បានទេគេសម្លាប់គាត់គេអាកគាត់តាមអំពើចិត្តដូចអ៊ីស្រាអែលធ្វើដាក់ប៉ាឡេស្ទីនចឹង កណា យើងក៏មិនអាចទុកចិត្តថាពលពតទី2មិនអាចកើតឡើងទេមិនអាចទុកចិត្តចឹងទេថៃយួនក៏អាចបង្ករឿងនឹងបានទៀតដែរនៅពេលដែលយើងវាចំហជាងមុងពេកដូច្នេះការជួយកងទ័ពនោះវាជារឿងត្រឹមត្រូវណាស់មួយយ៉ាងតាមហេតុផលទៅទោះបីថាយើងជួបបែកគ្នាលើសមរភូមិមែនប៉ុន្តែវាជារឿងបរិសុទ្ធទេស្មានមិនត្រូវថាមិនត្រូវវាអាចកើតរឿងទី3ទៀតក៏ថាបានដែរ កណា អញ្ចឹងជាការយល់ឃើញជាបំណងរបស់អាត្មាអាត្មាគិតថាការបូជាកងទ័ពវាជារឿងត្រូវជ្រុលជាមានសង្គ្រាមទៅហើយយើងយកមូលហេតុនៃសង្គ្រាមហ្នឹងបណ្ដុះស្មារតីជាតិនិយមផងទៅពួកខ្មែរយើងខ្ញុំគិតមើលពីដើមមានណាស្គាល់កងទ័ពអត់ទេ កណា អ្នកខ្លះមានទស្សនៈចំពោះទាហានទោលដែនត្រឹមតែទាហានគ្រាន់ថាការពារអ្នកធំអីចឹងអ្នកខ្លះមានទស្សនៈចឹងទាហានគ្រាន់តែការពារអ្នកមានអំណាចអីចឹងទៅទាហានហ្នឹងគ្រាន់តែចុះឈ្មោះយកប្រាក់ខែចឹងពីដើមអ្នកខ្លះយល់ចឹងមិនដែលឃើញក្តីសំខាន់របស់កងទ័ពចឹងមិនទាហានយ៉ាងម៉េចទេទោលដែន កណា តែដល់ពេលមានរឿងមិនដឹងថាវាសំខាន់ប៉ុណ្ណា កណា ឃើញពីការលះបង់របស់គាត់បានដឹងថាយើងគួរគោរពចិត្តទុកដាក់គាត់ប៉ុណ្ណាដូច្នេះក្នុងនាមអាត្មាជាលោកតង់មួយអង្គហើយជាពលរដ្ឋមួយរូបទោះបីថាបួសក្នុងសាសនាអញ្ចឹងប៉ុន្តែនៅគិតថាខ្លួនឯងមានកាតព្វកិច្ចជាតិដែរអាងថាមានឥទ្ធិពលទឹកមាត់ខ្លះទៅលើអ្នកស្គាល់ស្គាល់គ្នាអញ្ចឹងក៏ចេះតែហៅគៀវកងឲ្យពួកគាត់ចូលរួមអញ្ចឹងណា កណាគុំ ថ្ងៃទី18ហ្នឹងនឹងចុះទៅម្ដងទៀតហើយក៏មានសាលាមានគ្រូដែលគាត់ស្គាល់ស្គាល់រាប់អានគ្នាហ្នឹងគាត់ចូលរួមដែរកន្លងមកមានការចូលរួមច្រើនកន្លែងតែអាត្មាសុំលើកទៅពីរទេឧទាហរណ៍ដូចអឺវិទ្យាស្ថានគ្រូកោសលរាជធានីភ្នំពេញណា កណាគុំចា ក្រុមគណៈគ្រប់គ្រងនៅក្នុងទីនោះលោកគ្រូហើយនិងនាយកក្នុងទីនោះប្រធានក្នុងទីនោះគាត់ក៏ធ្លាប់រៃលុយគ្នាចូលរួមតាមរយៈអាត្មាដែរទៅទៅទៅកងទ័ព កណា កន្លងមកណា កណាគុំចា ហើយមកថ្មីថ្មីហ្នឹងក្នុងពេលឥឡូវហ្នឹងខាងវិទ្យាល័យហ៊ុនសែនបូរី100ខ្នង ណា សាខាទឹកថ្លាណា កណា ក្រុមគ្រូខាងនោះអ្នកគ្រប់គ្រងខាងនោះគាត់ក៏នាំគ្នារៃលុយបោះសាលាការចូលរួមពីបណ្ដាអ្នកស្គាល់គ្នាតាមរយៈក្រុមពួកគាត់ណាហើយប្រហែលជាមានរបស់របរខ្លះទៀតដែលក្រៅពីលុយនោះចូលរួមតាមរយៈអាត្មាដែរហើយគាត់នឹងមានការចុះទៅផ្ទាល់អញ្ចឹងពេលថ្ងៃទី18នោះអាត្មានឹងទៅព្រំដែនជាមួយនឹងក្រុមពួកគាត់ កណា ពីដើមនោះថាទៅតែគ្នាឯងតែ3 4នាក់ទេឡានមួយក ណា តែឥឡូវនោះមានក្រុមគ្រូគ្រូនោះគាត់ចង់ទៅផងខ្ញុំសង្ឃឹមថាលើកក្រោយទៀតបើមានការទៅនឹងអាចនឹងមានសាលាឬក៏ខាងណាផ្សេងទៀតដែលគាត់ចូលរួមទៅជាមួយអញ្ចឹង កណា អញ្ចឹងដែលញោមសួរតែហេតុអីបានជានៅតែបន្តរឿងនឹងមិនលែងអញ្ចឹងព្រោះការជួយវាអត់មានកំណត់ទេនិយាយទៅកងទ័ពនៅតែត្រូវការអញ្ចឹងទោះបីថាគាត់មិនទាក៏ដោយយើងត្រូវតែជួយទៅទោះតិចទោះច្រើនណា កណា មិនចាំបាច់ទៅឲ្យគាត់ទាទេការជួយវាមិនមានដែនកំណត់ទេយើងជួយទៅដើម្បីបដោះជាតិនិយមខ្មែរយើងផងមិនយ៉ាងដូចខ្មែរបានលើងទោះបីថាវាយគ្នាលើសមរភូមិមួយចប់ហ្នឹងប៉ុន្តែវាអាចកើតទៀតណា កណា ព្រំដែនវាត្រៀមជើងការតែរហូត24ម៉ោងវាមិនដែលបានតិចម្ដងទេវាក្តៅតែរហូតហើយយើងមិនអាចប្រកាសប្រជាថាវាអត់មានរឿងទេវាអាចមានរឿងទៀត កណា ម្យ៉ាងជាកំណត់របស់អាត្មាអាត្មាគិតថាបើជ្រុលជាមានរឿងចឹងទៅយើងកុំឲ្យការមានរឿងហ្នឹងវាអាសាបងទៅទេទៅទេចឹងចង់ឆ្លៀតយក ឧបហេតុនៃការមានរឿងហ្នឹងមកអូសទាញជាតិនិយមអញ្ចឹងណា កណា ឲ្យខ្មែរយើងស្គាល់ថាបុគ្គលបែបណាទៅវាសំខាន់សម្រាប់ជាតិស្ថាប័នបែបណាទៅវាសំខាន់សម្រាប់ជាតិយ៉ាងដូចអាត្មាបានលើកឡើងគ្រូបរទេសការរៀនសូត្រសេដ្ឋកិច្ចបាយទឹកហើយនិងកម្លាំងការពារជាតិបីនឹងធំមកមិនអាចអត់បានទេក្រៅពីនោះបន្ទាប់បន្សំទេណាញោមក ណា បីនៃវប្បធម៌សាសនាឬក៏ការគ្រប់គ្រងឬក៏ស្អីសង្ឃថាមានពេលខ្លះកាត់ចោលក៏បានដែរករណីចាំបាច់ពេកណា កណា ប៉ុន្តែអា3នេះអត់បានទេអា3នេះបាត់ណាមួយដូចពីការមកខាងពាក់កណ្ដាលខ្លួនដូចមនុស្សងាប់ពាក់កណ្ដាលខ្លួនបណ្ដាល3យ៉ាងបាត់មួយណាដូចមនុស្សពិការខ្លួនពាក់កណ្ដាល កណា ប្រទេសមួយណាក៏ដោយធ្លាក់ខ្លួនក្នុងសម័យណាក៏ដោយមិនអាចចោលការរៀនសូត្រទេការរៀនសូត្រនេះមួយមិនអាចនិយាយថាក្នុងពេលហ្នឹងយើងមិនអាចរៀនទេដោយសារយើងពិបាកពេកអត់យ៉ងទេខ្ញុំតែល្ងងភ្លាមដូចពិការខ្លួនអញ្ចឹងការរៀនត្រូវនៅមួយមនុស្សជាដរាបមួយទៀតរឿងបាយទឹកមិនថាធ្លាក់ក្នុងសម័យណាដោយរឿងបាយទឹកជារឿងសំខាន់ណាស់សេដ្ឋកិច្ចហ្នឹងប្រទេសឯករាជ្យក៏ដោយប្រទេសក្រោមអាណានិគមគេក៏ដោយគឺត្រូវតែមានបាយទឹកស៊ីចុកអត់បាយទឹកមនុស្សធ្វើអីកើតមិនចឹង កណា គឺចប់ហ្មងដល់ពេលទី3កម្លាំងការពារផ្ទៃក្នុងយើងអត់មានកម្លាំងគឺចប់ដែរផ្ទះសបោលុយសបោកាក់មានទ្រព្យមែនសបោអ្នករៀនសូត្រមែនបើកម្លាំងការពារអត់មានគឺធ្វើអីកើតគេចូលតែម្ដងខ្ទេចវល់ហ្មង កណា យ៉ាងអាគ្រឿង3ហ្នឹងសំខាន់ណាស់ហើយជាធម្មតាកាលណាយើងតម្កល់តម្កើងស្ថាប័នត្រូវបុគ្គលត្រូវវាកើតជាមង្គលដល់ប្រទេសនោះ កណា បើរៀនតាមទស្សនៈធម៌ព្រះលោកនិយាយថាបូជាបុគ្គលឲ្យគួរបូជាទៅវាកើតមង្គលហ្នឹងនិយាយក្នុងន័យធម៌ណាប៉ុន្តែបើយើងទីក្នុងសង្គមមកយើងបូជាស្ថាប័នបូជាពួកគណៈណាដែលវាសំខាន់សម្រាប់ជាតិទៅវាមានប្រយោជន៍ជាមង្គលដល់ជាតិហ្នឹង កណា មានន័យថាបើខ្មែរយើងចាប់ពីថ្ងៃហ្នឹងនឹងតទៅតទៅមុខទៀតចាប់ផ្ដើមចេះស្គាល់ថាស្អីទៅវាសំខាន់បុគ្គលណាទៅវាសំខាន់យើងគួរគ្រប់គ្រងចូលរួមលើកកម្កើងវិស័យណាដែលវាសំខាន់អញ្ចឹងវាកើតជាមង្គលដល់ប្រទេសខ្មែរមានន័យថាបើកងទ័ពយើងខ្លាំងខ្មែរយើងនឹងកងទ័ពពលរដ្ឋហើយនឹងទាហានរួមសាមគ្គីគ្នាមានអាណាហ៊ានឈ្លានពានយើងទេមកដល់ពេលឥឡូវយើងឃើញការកែប្រែច្រើនណាស់កងទ័ពយើងបង្កើន អាវុធជើងបង្កើនទាហានយើងចុះឈ្មោះចូលថ្មីគេថាបកេយោធាណា កណា អាចថាគេកែនពី30000នាក់ទៅ50000នាក់បន្ថែមទៀតហើយមិនមែនតែប៉ុណ្្នឹងទេអាចតែមុខទៀតគេមើលតាមកម្លាំងសេដ្ឋកិច្ចដែរ កណា អាវុធយើងក៏បង្កើនការត្រៀមខ្លួនរបស់យើងក៏បង្កើនកម្លាំងកងទ័ពកែនចូលថ្មីក៏បង្កើនថវិកាយោធាក៏បង្កើនដែរមិនត្រឹមតែប៉ុណ្្នឹងទេស្មារតីពលរដ្ឋយើងពីដើមមិនដែលស្គាល់ទាហានយ៉ាងម៉េចផង កណា ឥឡូវអាត្មាហ៊ាននិយាយបានថាគ្រប់ខេត្តក្រុងណាវាមិនគ្រប់គ្នាប៉ុន្តែគ្រប់ខេត្តក្រុង កណា សិតតែបានដឹងអំពីរឿងនឹងទាំងអស់យ៉ាងហើយទៅក៏បានងាកមើលបន្តិចដែរ កណា អន់បំផុតក៏ចេះងាកមើលទៅព្រំដែនចាប់អារម្មណ៍បន្តិចដែរមែនទេ កណាគុណចាស់ អញ្ចឹងកម្លាំងពលរដ្ឋចូលរួមមួយកងទ័ពច្រើនណាស់បើប្រទេសយើងដើរក្នុងផ្លូវហ្នឹងវាកើតមង្គលដល់ស្រុកយើង